Come right now, dude. សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើចាប់ឆាយឆ្អឹងជំនីជូកហើយនឹងសាច់មាន់នេះខ្ញុំមានមាន់ខ្មែរយើងហ្នឹងចំនួន2អានេះឆ្អឹងជំនីជូក1គីឡូបន្តមកទៀតខ្ញុំមានពវៀនឈាមហើយនឹងកោះមាន់ទៅពុះស្តែកស្បែកជូកហេប៊ីយីហ៊ូអ៊ូឡាមចានមកនឹងឆ្ងាញ់មែនទែនឆ្លោយើងស្លឹកខ្ទឹមខ្ទឹមសហើយនឹងខ្ទឹមក្រហមនេះសម្រាប់បន្លែវិញខ្ញុំមានស្ពៃក្តោបការខ្នាការ៉ុតឆៃថៅស្ពៃបកគោតាមខ្នាកាត់ជាមួយនឹងស្ពៃចកឹះនេះតមកទៀតខ្ញុំមានផ្សិតលក្ខជាក្តោបក្រៀមជាមួយនឹងផ្សិតក្រៀមតោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមត្រាំផ្សិតនេះសិនខ្ញុំជិះខ្ញុំត្រាំស្បែកជ្រូកនេះខ្ញុំប្រើអំបិលដើម្បីលាងពោះវៀនមាន់
នេះខ្ញុំចាប់ផ្ដើមចម្អិនដំបូងឡើយខ្ញុំដាក់ប្រេងឆាដាក់3លីងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគល់ខ្ទឹមបន្ទាប់ទៀតខ្ញុំដាក់សាច់មាន់ហើយនឹងឆ្អឹងជំនីជ្រូកចូលអូយក្លិនវាឡើយមកហ្មងនេះតំទៀតខ្ញុំដាក់ម្សៅស៊ុបចូលស្ករសហេប៊ីជីហ៊ឺស្បែកជ្រូកសាច់ខ្ទឹមជាមួយនឹងសាច់លឹកជាកដៅតាក់ចូលអូយក្លិនវាឡើងឈ្ងុយមកហ្មងណាបន្តទៀតខ្ញុំចាប់ផ្ដើមរំងាស់វាសិនឥឡូវនេះខ្ញុំចាប់ផ្ដើមចាក់ការ៉ុតហើយនឹងចាក់ឆៃចូលបន្តទៀតខ្ញុំចាប់ផ្ដើមដាក់បន្លែចូលអ
ចិត្តទៅចូលបន្តិចអូទៅនៅចង់ញ៉ាំខ្លាំងមែនតើណាន េះឥឡូវនេះខ្ញុំចាប់ដាក់បំពងមួយពុះស្ដែងនេះឥឡូវនេះខ្ញុំដាក់ឈាមមាន់ចូលអូយមកឆ្នាំងហ្មងណាអាខ្លួនវាឡើងឈួយហ្មងបន្ទាប់ទៀតខ្ញុំដាក់បពុះសដៃបំពងនេះចូលនេះបន្តទៀតខ្ញុំដាក់ស្លឹកខ្ទឹមចូលអូយឡើងចង់ញ៉ាំមែនទែនហ្មងណាក្លិនវាចេះមកឡើងឈ្ងុយមកហ្មងមានជាតិឆ្ងាញ់ខ្លាំងមែនទែនឥឡូវនេះខ្ញុំចាប់ផ្ដើមអ៊ឹបវាយកទៅញ៉ាំអូតំណមិនទេណោះណាណែនេះឥឡូវនឹងសម្លរបស់យើងឆ្អិនហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូឡើងទៅនងចង់ញ៉ាំខ្លាំងមែនទែនហ្មងណាឆ្ងាញ់ខ្លាំងមែនទែនឡាយើងងុំល្អខ្លាំងខ្លាំងមែនទេហ្មងណាឆ្ងាញ់ខ្លាំងមែនតើអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំជួយជាមួយខ្ញុំជាបន្តបន្តទៀតអរគុណច្រើនបាយបាយ